លោករងជនជាមើលឃើញយ៉ាងម៉េចចំពោះរបាយការណ៍នេះហើយតើស្ថានភាពនៃការកែលម្អនឹងអាចទទួលយកបានទេហើយមានបញ្ហាអ្វីខ្លះទៀតនៅក្នុងការកែសម្រួលនៅក្នុងវិស័យការងារនឹងចា៎បើយើងមើលនៅក្នុងរបាយការណ៍ហើយឆ្លុះបញ្ចាំងទៅនឹងការពិតនៅក្នុងសង្គមកម្ពុជាជាពិសេសផ្ដោតទៅលើសិទ្ធិការងារនៅតាមបណ្ដារោងចក្រក៏ដូចជាសហជីពយើងឃើញថាការកែលម្អរបស់រដ្ឋាភិបាលមិនទាន់ឆ្លើយតបទៅនឹងអ្វីដែលសហភាពអឺរ៉ុបបានលើកឡើងនៅក្នុងរបាយការណ៍ពីព្រោះយើងមើលឃើញមានការកែលម្អតិចតួចពាក់តងទៅនឹងសិទ្ធិការងារដូចជាពាក្យបណ្ដឹងមកលើមេសហជីពក៏ដូចជាការដែលស្វែងរកគិតតកដែលសម្រាប់មេសហជីពយើងមិនទាន់ឃើញមានការផ្ដល់នៅយុត្តិធម៌ដល់សហជីពក្រុមគ្រួសារដូចជាករណីលោកជីវវិជាដែលត្រូវបានគិតតកបាញ់សម្រាប់រោគសវណ្ណរេធីវតិក្ដីក៏មិនទាន់ទទួលបានយុត្តិធម៌តែយើងឃើញថាមានការកែលម្អដូចមានការតម្លាក់ចោលមេសហជីព6នាក់នៅឋានៈជាតិប៉ុន្តែនៅឋានៈមូលដ្ឋានដែលមានច្រើនករណីទៀតមិនទាន់មានការតម្លាក់ចោលហើយច្បាប់សហជីពក៏មិនទាន់បានធ្វើវិសោធនកម្មផ្ដល់ទៅនឹងប្រសិទ្ធសេរីភាពទៅដល់សហជីពក៏ដូចជាកម្មករកម្មការនីឲ្យស្របទៅតាមអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាមានចាក់មានកំណត់នៅក្នុងសន្ធិសញ្ញារបស់អង្គការពលកម្មអន្តរជាតិបាទចាដូចដែលលោករងជួនបានលើកឡើងហើយគឺតាក់ទងទៅនឹងការបណ្ដឹងប្រឆាំងទៅនឹងសហជីពតាមបណ្ដឹងព្រមតាន់នៅបណ្ដឹងរដ្ឋបាលវិនិច្ឆ័យនឹងនៅតែបន្តទេមិនទាន់បានទម្លាក់ចោលទេហើយករណីស៊ើបអង្កេតរឿងឃាតកម្មលើសហជីពធំធំនឹងក៏មិនទាន់បានវិវេកមុខនៅឡើយដែរទោះបីជាពេលវេលាបានរំលងទៅ15ឆ្នាំទៅហើយនោះចំពោះលោករងជនករណីនេះលោករងជនក៏បានឃើញដែរថាមិនមែនគ្រាន់តែជាការកែលម្អសារសារទេដែលខាងអឺរ៉ុបគេចង់បាននោះគេចង់បានឲ្យមានការបើកទូលាយមែនទែនតកតងនឹងសិទ្ធិសេរីភាពសហជីពនេះតើលោករងជនអាចរំពឹងទេថារដ្ឋាភិបាលអាចនឹងធ្វើទាន់ទេចំពោះអ្វីដែលខាងសហភាពអឺរ៉ុបទាមទារចង់បាននៅក្នុងរយៈពេល1ខែនេះចា៎បើមើលរយៈពេលយើងឃើញថាសហភាពអឺរ៉ុបបានដាក់ពេលវេលាទុកឲ្យពេលវេលាជាច្រើនខែមកហើយប៉ុន្តែនៅពេលនេះថ្ងៃអសន្និវិតនៅដូចជាថ្ងៃ12ខែធ្នូនឹងត្រូវបញ្ចប់នៅពេលវេលាដែលទុកឲ្យរដ្ឋាភិបាលប៉ុន្តែយើងមើលឃើញតែពេលវេលានេះបីត្បិតតែនៅ20ថ្ងៃយើងគិតថារដ្ឋាភិបាលបើមានឆន្ទៈនយោបាយចង់ដោះស្រាយបញ្ហាទាំងអស់ហ្នឹងយើងគិតថានឹងធ្វើទៅតាន់ក្នុងការវិសោធនកម្មច្បាប់ស្តីពីសហជីពពីព្រោះសហជីពក៏បានលើកសំណើស្ដាក់ជូនទៅខាងរដ្ឋាភិបាលផងដែរជុំវិញមាត្រាមួយចំនួនដែលយើងមើលឃើញថាបានបើកទលាយក្នុងការសិទ្ធិចងក្រងសហជីពនៅតាមបណ្ដារោងចក្រក៏ដូចជាការការពារសមាជិកសមាជិការបស់ខ្លួនហើយតាក់ទងទៅនឹងអាការតំណាក់ចោលបណ្ដឹងនៅតាមឋានៈដឹកនាំមូលដ្ឋានយើងគិតថាពិនិត្យមើលក្នុងកំឡុងពេលនេះវានឹងអាចធ្វើតន់បើសិនជារដ្ឋាភិបាលមានឆន្ទៈនយោបាយចង់ដោះស្រាយពីបញ្ហាទាំងអស់ហ្នឹងហើយបើមិនដូច្នោះទេយើងប្រមាណមើលថា EBA នឹងពិបាករក្សានៅពីព្រោះឆាកពិភពអឺរ៉ុបគេមានចំហជាក់លាក់និងច្បាស់លាស់ទៅកាន់រដ្ឋាភិបាលហើយបើសិនជារដ្ឋាភិបាលមិនសម្របសម្រួលទេពេលហ្នឹងនឹងបាត់បង់ EBA នៅពេលដែលបាត់បង់ EBA ធ្វើឲ្យកម្មកររាប់អសាមអ្នកនឹងមានផលប៉ះពាល់ក៏ដូចជាប្រជាពលរដ្ឋរាប់លានអ្នកនឹងទទួលផលប៉ះពាល់តាមរយៈបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ហ្នឹងបាទចា
លោករងជនតាកតងទៅនឹងករណីឃាតកម្មលើសហជីពវិញម្ដងដូចជាឃាតកម្មលើលោកជីវវិជាលោករស់សវណ្ណរ៉េតលោកហ៊ីវិធីនឹងគឺកន្លងមកនឹងខាងរដ្ឋាភិបាលបានបង្កើតឲ្យមានគណៈកម្មការចម្រុះផងដើម្បីស៊ើបអង្កេតករណីនឹងប៉ុន្តែនៅតែមិនទាន់ឃើញមានលទ្ធផលថាជាសញ្ញាថាអាចនឹងទៅរកចាប់ជនដៃដល់ឬក៏ផ្ដល់យុត្តិធម៌ទៅដល់អ្នកទាំងអស់នឹងដល់ហើយទេតើលោករងជនសង្ឃឹមទេថាអាចនឹងធ្វើទាន់ទេតករណីរឿងដូចជាករណីស្វ័យរោគអ្នកដែលយុតិធធម៌សម្រាប់ក្រមសហជីពនឹងចា៎បើយើងមើលអំពើឃាតកម្មទៅលើលោកជីវវិជាតាំងពីឆ្នាំ2004មកវារយៈពេល15ឆ្នាំជាងហើយហើយមកដល់ពេលនេះក៏មិនទាន់ឃើញពលិយុតិធធម៌ជូនសាច់ញាតិក៏ដូចជាបងប្អូនញាតិមិត្តទាំងអស់មិនទាន់បានទទួលយុតិធធម៌យើងអានឹងវាពឹងផ្អែកទៅលើថាឆន្ទៈនយោបាយរបស់អធិណៈដឹកនាំកម្ពុជាបើសិនជាឆន្ទៈចង់អ្វីមករកឃាតករនិងអ្នកនៅក្រៅខ្នងឃាតករយកមកដល់ទីតូខ្ញុំគិតថាសមត្ថកិច្ចនៅកម្ពុជាមានសមត្ថភាពក្នុងការស្វែងរកពេកមុខឃាតករក៏ដូចជាអ្នកនៅក្រៅខ្នងឃាតករយកមកដល់ទីតូទៅតាមផ្លូវច្បាប់ប៉ុន្តែបើសិនជារដ្ឋាភិបាលក៏មានឆន្ទៈក្នុងការស្វែងរកឃាតករយកមកដំទៀតទៅទេទោះបីຕົកពេលឲ្យប្រមាណឆ្នាំទៀតក៏មិនអាចរកឃើញណាយើងដឹងហើយ15ឆ្នាំហើយដែលមិនទាន់មានឃើញមុខសញ្ញាអ្វីទាំងអស់ពាក់ព័ន្ធទៅនឹងអង្គឃាតកម្មទាំងអស់នេះបាទចា៎ងាកមកករណីការរដ្ឋបិទសិទ្ធិសេរីភាពសហជីពវិញម្ដងថ្មីថ្មីនេះគឺខាងអង្គការសង្គមស៊ីវិលរួមនឹងសហជីពផងក៏បានស្នើឡើងឲ្យមានការកែប្រែច្បាប់ស្ដីពីសហជីពប៉ុន្តែការពិភាក្សាច្បាប់ឲ្យមានការកែប្រែច្បាប់ស្ដីពីសហជីពនេះបានផ្អាកទៅវិញទៅហើយហើយមិនទាន់មានកំណត់ថ្ងៃថានឹងជួបគ្នាទៅជជែកគ្នាពេលណាទេចំពោះលោករងជនលោកមើលឃើញយ៉ាងម៉េចចំពោះការកែប្រែច្បាប់នេះថាអាចនឹងមានលទ្ធភាពប៉ុណ្ណាដែរចា៎ដូចខ្ញុំបានបញ្ជាក់អញ្ចឹងករណីច្បាប់សហជីពសំណើរបស់សហជីពបានដាក់ទៅដល់រដ្ឋាភិបាលហើយអញ្ចឹងរដ្ឋាភិបាលគ្រាន់តែដាក់បញ្ចូលសំណើរបស់សហជីពទៅហើយស្នើទៅឲ្យរដ្ឋសភាធ្វើការអនុម័តពិសោធនកម្មទៅលើមាត្រាមួយចំនួនដែលយើងគិតថាវាប៉ះពាល់ទៅដល់សិទ្ធិសហជីពពេលហ្នឹងខ្ញុំមកគិតថាពេលវេលានេះអត់មានអ្វីដែលថាពេលវេលាខ្លីអាចរដ្ឋាភិបាលអាចធ្វើវិសោធនកម្មបានពីព្រោះបើយើងធ្វើវិសោធនកម្មអត់មានអីយូរទេតែ1ម៉ោង2ម៉ោងគឺចប់ហើយនៅក្នុងរដ្ឋសភាគ្រាន់តែយកអ្វីដែលសហជីពបានលើកឡើងដាក់បញ្ចូលទៅវាចប់សពគ្រប់ហើយបាទចា៎ដោយឡែករឿងច្បាប់មួយឡែកទៅហើយហើយថ្មីថ្មីនេះលោករងជនតាកតងទៅនឹងសេរីភាពសហជីពជាឧទាហរណ៍ថ្មីចុងក្រោយនោះគឺរឿងកញ្ញាឈឹមស៊ីធនៅឯក្រុមហ៊ុន Nagaworld ចាកញ្ញាកំពុងតែទៀនទាជាមួយនឹងសមាជិកសហជីពដើម្បីបានចូលធ្វើការវិញនៅក្នុងក្រុមហ៊ុន Nagaworld បន្ទាប់ពីទទួលការធ្វើទុកបុកម្នេញឬក៏ព្យួរការងារពីខាងភាគីក្រុមហ៊ុនចំពោះលោករងជនលោកយល់ឃើញថាតើករណីចុងក្រោយនេះធ្វើឲ្យមានផលប៉ះពាល់យ៉ាងម៉េចខ្លះទៅដល់ការទីមទីរបស់គណៈកម្មការអរូបដែរទេហើយត្រូវតែដោះស្រាយរបៀបម៉េចចា៎ជុំវិញករណីមេសហជីពនៅអាណាការយើងឃើញថាគាត់ពុំមានកំហុសឆ្គងអីទេគ្រាន់តែគាត់ដាក់អាវជឿនក្នុងគោលបំណងធ្វើយុទ្ធនាការក្នុងការទាមទារប្រាក់ឈ្នួលជូនសមាជិការរបស់ខ្លួនដូច្នេះពុំមានកំហុសអីទេពីព្រោះសិទ្ធិនឹងត្រូវបានធានាដោយច្បាប់អញ្ចឹងការទាមទារវាជាសិទ្ធិមូលដ្ឋានរបស់បុរសជាពិសេសមេសហជីពគាត់ត្រូវធ្វើម៉េចដើម្បីរកផលប្រយោជន៍ជូនសមាជិករបស់គាត់អញ្ចឹងអ្វីដែលនយោជកបានបញ្ឈប់គាត់ពីការងារហើយក្រសួងការងារមិនបានជោគជិតទុកដាក់ជួយអន្តរាគមដើម្បីឲ្យគាត់បានទទួលការងារធ្វើឡើងវិញអានេះជាផ្នែកមួយដែលធ្វើឲ្យមានផលប៉ះពាល់ទៅដល់ថាប្រព័ន្ធអនុគ្រោះពន្ធនៅប្រព័ន្ធអនុគ្រោះពន្ធ EBA សម្រាប់កម្ពុជាយើងផងដែរជាផ្នែកមួយដែរបើសិនជា
ក្រសួងការងារមិនបានជាចិត្តទុកដាក់ពីព្រោះនេះវាជាជាសិទ្ធិរបស់មេសហជីពហើយបើយើងមើលទៅគាត់ពុំមានកំហុសឆ្គងអីទេក្នុងការក្រុមនៅធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលនោះបាទចា៎ប៉ុន្តែលោករងជនករណីរបស់កញ្ញាស៊ីធននេះគឺមានមូលហេតុអ្វីនៅពីក្រោយឬក៏យ៉ាងម៉េចនៅពេលដែលក្រុមប្រឹក្សាអាជ្ញាកណ្ដាលផងក្រសួងការងារផងនៅតែចាត់ទុកការទៀនទារបស់កញ្ញាស៊ីធននេះថាជាថាមិនមែនជាការធ្វើទុកបុកម្នេញទៅលើក្រុមសហជីពទេបានន័យថាចាត់ទុករឿងនេះគឺជាវិវាទបុគ្គលបានន័យថាមិនមែនជាវិវាទរួមរវាងបុគ្គលិកនិងក្រុមហ៊ុននោះទេគឺជាដាច់ដោយឡែកតែកញ្ញាស៊ីធនម្នាក់ឯងទៅវិញនោះចា៎តាមកពតរឿងនេះមិនមែនជារឿងវិវាទបុគ្គលទេពីព្រោះគាត់ជាមេសហជីពអញ្ចឹងមេសហជីពគឺការពៀសមាជិកសមាជិការបស់ខ្លួនក្នុងការធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលក្នុងគោលបំណងដើម្បីផ្ដល់ជូនសមាជិកសមាជិការបស់ខ្លួនហើយអ្វីដែលក្រសួងកាងារចាត់ទុកជាវិវាទបុគ្គលវាជារឿងមួយខុសឆ្គងធ្ងន់ធ្ងរណាស់ពីព្រោះគាត់ជាមេសហជីពអញ្ចឹងមានន័យថាគាត់ជាបុគ្គលសាធារណៈមួយមិនមែនធ្វើដើម្បីបុគ្គលខ្លួនគាត់ទេធ្វើដើម្បីសមាជិកដើម្បីសមាជិកសមាជិកាអញ្ចឹងបើទាញករណីនឹងឲ្យទៅជារឿងវិវាទបុគ្គលវាជារឿងមួយឲ្យធ្ងន់ធ្ងរសម្រាប់ការសម្រេចរបស់ក្រសួងកាងារហើយក្រសួងកាងារត្រូវពិនិត្យមើលឡើងវិញជុំវិញបញ្ហាអនឹងបើតកតងពីបញ្ហាអនហ្នឹងដោយសារតែច្បាប់សហជីពហ្នឹងវាមានភាពសំញាមបាទភាពសំញាមភាពមិនច្បាស់លាស់អញ្ចឹងហើយឲ្យតែរឿងអវ័យអវ័យដែលជារឿងសមរភាពតែងតែក្រសួងហ្នឹងរុញទៅរឿងបុគ្គលអាហ្នឹងដែលកន្លងមកក៏មានបញ្ហានឹងដែលបង្កការលំបាកដល់អ្នកដឹកនាំសហជីពក្នុងការអន្តរាគមន៍ដល់សមាជិករបស់ខ្លួនហ្នឹងបាទចាសសូមអរគុណច្រើនលោករងឈុនចាដោយសារតែយើងអស់ពេលទៅហើយចានេះខ្ញុំសូមអរគុណលោកហើយក៏សូមជម្រាបលាលោកត្រឹមតែប៉ុណ្ណេះចាបាទសូមអរគុណសូមជម្រាបលាបាទ